បាទសួស្តីទៅកាន់បងប្អូនអរគ្នាហ្នឹងហើយសម្រាប់វីដេអូហ្នឹងខ្ញុំមកធ្វើការ free នៅ sound ថ្មីហើយក៏ជាប្រភេទនៃ preset ថ្មីដែលខ្ញុំទៅតែនឹងដំឡើងជាមួយវាហ្នឹងហើយឥឡូវចង់ដឹងថា preset ហ្នឹងវាលក្ខណៈម៉េចបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំធ្វើការ sell ជាលក្ខណៈ sound Dwp សម្រាប់តែជួនទៅកាន់បងប្អូនអរគ្នាអញ្ចឹងបាទឥឡូវចង់ដឹងថាវាព្រោះហើយក៏មិនព្រោះអាស្រ័យអ្នកគ្នាពេញចិត្តដល់គ្នាទេហ្នឹងហើយព្រោះខ្ញុំគ្រាន់តែធ្វើការ downloadដើម្បីចែកជូនទៅកាន់បងប្អូនគ្នាដែលប្រើប្រាស់នៅក្នុងទូរស័ព្ទដៃអញ្ចឹងហ្នឹងហើយហើយកុំភ្លេចការចុច like ខ្ញុំម្នាក់មួយផងឲ្យបានច្រើនទីផងអ្នកគ្នាហើយដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូ free ជាច្រើនទៀតដើម្បីចែកជូនទៅកាន់បងប្អូនអរគ្នាអញ្ចឹងហ្នឹងឥឡូវយើងចង់ដឹងថាតើលឺសលេងមិនអ្នកគ្នាអាចធ្វើការតាមដានខ្ញុំដល់ចប់ទៅហើយសម្រាប់ password អីគឺខ្ញុំដាក់ខាងក្នុងវីដេអូហ្នឹងអ្នកគ្នាបាទហើយខ្ញុំគាត់តែចាក់ឲ្យអ្នកគ្នាស្ដាប់ទេខ្ញុំអត់បាននិយាយនៅបន្តមុខតទៀតទេអ្នកគ្នាហ្នឹងហើយឥឡូវយើងស្ដាប់ជាមួយខ្ញុំតែម្ដង